ប្រិមត្តជាទីមេត្រីក្រុមគ្រូពេទ្យចោះទៅយកអ្នកជំងឺកូវីដ -19 ដល់ផ្ទះបែជាមិនឃើញព្រោះទៅស៊ីការនៅស្រុកឈូងខេត្តកំពតតាមរយៈរបាយការណ៍របស់សមាគមដែលបណ្ដាញពលរដ្ឋមេន Fresh News ទទួលបាននៅយប់ថ្ងៃទី14ខែមិញនេះបង្ហាញឲ្យឃើញថាបុរសអាយុ23ឆ្នាំជាអ្នករស់នៅសង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកងមានវិជ្ជមានជំងឺកូវីដ -19 អ្វីដែលកម្ពុជាធ្វើឲ្យមានការព្រួយបារម្ភខ្លាំងនោះគឺបរិសរោគនោះបានទៅចូលរួមពិធីមង្គលការមួយនៅស្រុកឈូងខេត្តកម្ពូតនៅរុស្ស៊ីថ្ងៃទី14ខែមីនាឆ្នាំ2021នេះកាលពីថ្ងៃទី12ខែមីនាឆ្នាំ2021បរិសរោគនោះបានយកសម្ណាក់ពីនិនរោគ COVID-19 នៅមុនតៃពេតរុស៊ីដោយសារតែមានការពែពួនជាមួយនឹងអ្នកកើតជំងឺ COVID-19 ក្រោយពីយកសំណាក់រួចហើយបរិយាកាសរូបនេះមិនបានទៅធ្វើជាតាល័យសាខាខ្លួនឯងនៅប្រទេសទេបានធ្វើដំណើរទៅចូលរួមពិធីមង្គលការនៅក្នុងស្រុកឈូងដោយជួលឡានតាក់ស៊ី Highlander មួយគ្រឿងលុះពេលត្រឡប់មកវិញមានអ្នករួមដំណើរចំនួន6នាក់ព័ត៌មាននេះទៅផ្អល់ឆោឡៅនៅយប់ថ្ងៃទី14ខែមីនាឆ្នាំ2021នេះបន្តពីក្រុមគ្រូពេទ្យ បានចុះទៅដល់ផ្ទះរបស់គេបែជាមិនឃើញរូបគេហើយក៏ត្រូវបានក្រុមគ្រូសាស្ត្របញ្ជាក់ថាទៅចូលរួមពិធីមង្គលការរបាយការណ៍របស់សមត្ថកិច្ចបានរៀបរាប់ទៀតថាក្រោយពីបានឃើញបរិសុទ្ធរូបនោះក្រុមគ្រូពេទ្យបាននាំបរិសុទ្ធកើតជំងឺ Covid-19 នេះទៅសម្រាប់ព្យាបាលនៅសន្ថាគមន៍ដឺក្រេដុងចំណែកអ្នករួមដំណើរ5នាក់ យោគទៅធ្វើជាតារលិ្ស័កនៅមណ្ឌលសុខភាពជាអងរេចារឿងនេះពិតជាគួរឲ្យបារម្ភមែនទែនបរិះម្នាក់បានយកសំណាកយកទៅពិនិត្យនៅមន្ទីរពេទ្យរុស្ស៊ីដែលសង្ស័យថាខ្លួនមានផ្ទុកកូវីដ -19 ដោយសារតែមានការប៉ះពាល់ជាមួយនឹងអ្នកកើតកូវីដ -19 ក្រោយពេលដែលយកសំណាកយកទៅឲ្យពេទ្យពិនិត្យហើយបើជាមិនធ្វើជាតារលិ្ស័កខ្លួនឯងនៅតែផ្ទះនោះទេ ប្អាយជាហ៊ានទៅចូលរួមពិធីមង្គលការមួយនៅស្រុកឈូកខេត្តកំពតហើយថ្ងៃនោះផងដែរខាងក្រុមគ្រូពេទ្យក៏បានដឹងថាបុរសរូបនោះមានផ្ទុកកូវីដ -19 ក៏ប្រញាប់រុះរាន់យករົດយន្តទៅដឹកបុរសរូបនោះទៅព្យាបាលប៉ុន្តែទៅដល់ផ្ទះប្អាយជាមិនឃើញដោយក្រុមគ្រូសាបាននិយាយថាបុរសម្នាក់នោះបានទៅចូលរួមពិធីមង្គលការនៅស្រុកឈូកខេត្តកំពតហើយ មិនដឹងថាតើចូលរួមពិធីមង្គលការនោះបានប៉ះពាល់អ្នកណានយជាមួយអ្នកណាខ្លះនោះទេពិតជាគូអត់បារម្ភមែនតើហើយពិសេសនោះពេលដែលធ្វើដំណើរមកកាន់ភ្នំពេញវិញបានជិះរថយន្តក្នុងនោះមានគ្នា6នាក់ឥឡូវនេះអ្នកទាំង5ផ្សេងទៀតក៏បានយកទៅធ្វើចេតាល័យស័កនៅមណ្ឌលសុខភាពចាកអង្គរហើយ ដរឭឆ្នេះបងប្អូនដាក់ដឹងថាបានប៉ះពាល់ដោយផ្ទាល់ឬដោយប្រយោលជាមួយនឹងបុរោះកើតគូវីដរូបនេះសូមប្រញាប់រួចរាន់ទៅធ្វើតេស្តរោគមិនរោគគូវីដ19កុំអោយរិចរ iel ដាល់កាន់តែធំឡើងដល់ក្រមក្រសាយើងនឹងអ្នកដតីដែលមិនដឹងអីចាហើយតេតងនឹងពលមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចិត្ត subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា